ថ្ងៃនេះមកស្ទូចត្រីដល់ពេលបានតិចពេកក៏វលែងទៅវិញទៅនឹកឃើញថាយើងយកធ្វើអីត្រីតិចតួចហើយស្ទូចគ្រាន់ជាការកំសាន្តលែងវាវិញទៅក៏ល្អដែរប្រសើរយើងយើងយកទៅផ្ទះទៅវាស្អុយអីចឹងចឹងត្រីគឺមានទ្រាប់ត្រីអឺមួយទៀតនោះត្រីសកាក្តាមហើយត្រីរៀលលែងវាវិញដោយសារអត់ចង់ហូបទេតិចពេកមិនដឹងថាយកទៅធ្វើស្អីមានតែលែងវិញទៅយើងស្ទូចគ្រាន់តែជាការកំសាន្តទៅកុំឲ្យ stress ខួរក្បាលពេកដោយសារយើងមកយកប្រឡងវាខុសប្រឡងដែលយើងធ្លាប់ស្ទូចបាននោះគេអង្គុយស្ទូចបាត់ហើយចឹងមានតែចាំថ្ងៃក្រោយទេថ្ងៃក្រោយយើងមកយកប្រឡងដែលយើងធ្លាប់ស្ទូចរាល់ដងឲ្យបានមុនគេម្ដងហ្នឹងហើយហើយ voice over នេះមានសំឡេងក្មេងៗរត់លេងនៅមុខផ្ទះហ្នឹងនៅក្មេងៗសប្បាយដល់កឲ្យអត់មានគិតអីទេដល់ពេលចាស់ទៅពិបាកណាស់គិតនេះគិតនោះរហូតហ្នឹងហើយវីដេអូនេះមានតែប៉ុណ្ណឹងឯងហើយអរគុណសម្រាប់ការទស្សនាទាំងអស់គ្នាហើយកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំមួយផង។